ໃຜຫມູ່ເຕສັນຖາກແກ່ຮູ້ບໍ່ນີ້ຂ້ອຍເຕົາລັດຕະພົນນັ້ນຄືຕາມຂ້ອຍປະນິດເຕົາສັງເກດມືຄືຕາເນົາຕະໄດ້ຈະແດນຮູ້ແຕ່ອໍກິກັດຕອບຕອບພະນັງນັ້ນຕໍ່ວ່າອັນຕິດຕໍ່ວ່ານະຄືກັດນະຈັ່ງຈາຍິງຂ້ອຍລົມບາກແມ່ນແມ່ນອຳນາດແມ່ນຢູ່ຈະບານໃດຄືຂ້ອຍຕົງວ່າຂ້ອຍຂ້ອຍນັ້ນໂດຍສາມີອະໄວແດ່ແມ່ນແຕ່ອໍຕະໄດ້ປະໄຊື່ແຕ່ປະນອກ
ហើយផ្សេងៗក៏ហៅទៅសិក្ខាសាលាសិក្ខាសាលាបានច្រើនខាងមកគុំអប់រំច្បាប់ក៏ជួយតាំងពីបញ្ហា
ជួបជាមួយអាញាធិការអីផ្សេងផ្សេងហ្នឹងគឺគាត់ពិភាក្សាការងារជាមួយអាញាធិការអាញាធិការហ្នឹងអង្គការកម្មស្វាថាគុំហ្នឹងបាទតំណាងទំនងគ្នាពីអង្គការដៃគូសម្រាប់សម្រួលដោះស្រាយបញ្ហាដីធ្លីហ្នឹងដោះស្រាយបញ្ហាចំនួនពីគោលមួយដល់គោលមួយដែលតំណាងក្រុមដីគ្នាហ្នឹងក៏បានប្រសើរក្នុងឆ្នាំ2016មកវាលែងមានការទម្លាស់ដោយសារមកគុំដោយស្ទទួលស្គាល់ពីប្រុកដីរៀងខ្លួនតំណាងអាគុំនៅភូមិទាំងជុំយកគ្នារួមទាំងក្រុមការងារម
ខ្ញុំក៏មានអារម្មណ៍ថាអាចសង្ឃឹមខ្លះខ្ញុំត្រង់ថាសង្ឃឹមនៅអង្គការក្រៅពីរដ្ឋាភិបាលក៏ឯក្នុងរដ្ឋាភិបាលវាយើងថាមានខុបខិតបាទខុបខិតជាមួយមានលុយសំខាន់គឺមានលុយហើយមានអំណាចពួកខ្ញុំបាទខ្ញុំក៏ចាប់អារម្មណ៍យ៉ាងខ្លាំងជ្រៅជ្រះដល់វិជ្ជាមណ្ឌលអប់រំច្បាប់ដែលគាត់ជួយបំភ្លឺពីខាងផ្នែកច្បាប់ ហើយនឹងគាត់ក៏ចូលមកណែនាំជាប្រវត្តិដើម្បីដឹងពីបញ្ហាដីធ្លីដើម្បីចង់ប្រមូលព័ត៌មានពីជាប្រវត្តិហើយនឹងតាមខាត់គុំដើម្បីទៅជួបដំណោះស្រាយជាមួយអាជ្ញាធរក្រុមប្រឹក្សាឃុំក៏ចូលមកគ្រោះជាបនទឹកជើងឈូកនៅថ្ងៃទី26ខែកញ្ញាពី2016កិច្ចប្រជុំគ្រោះជាបលនៅសន្តិការហូបនីខេត្តគាត់បានសម្រេចថាជាប្រវត្តិ នៅចំណុចទៀងឈូកហើយនឹងជាប្រវត្តិចំណុចទៀងប៉ោបានធ្វើអត្តសញ្ញាណប័ណ្ណនឹងប្រភេទគ្រួសារហើយអញ្ចឹងមិនអាចបំបែកជាភូមិបានទេលុះត្រាតដល់ឆ្នាំ2017បោះឆ្នោតភូមិមួយហើយខាងស្រុកឃុំនិងខេត្តគាត់នឹងដោយគាត់នឹងយកទៅពីក្រោះយោបល់ដើម្បីធ្វើឯកសារបញ្ជូនទៅថ្នាក់ជាតិពីទៀងឈូកក៏រឿងសូមសំណើបង្កើតភូមិ បាទរងខេត្តគាត់បានបញ្ជាក់ថាគាត់សំណងពរមកជាវត្តវិញថាបើសិនជាជាប្រវត្តរស់បានសុខហើយហើយកាន់កាប់ក្បាលដីជាក់ស្ដែងហើយសូមកុំឲ្យជាប្រវត្តប្រកាន់ពូប៉ានិងឆ្លោះគ្នាគាត់ឲ្យរួមគ្នាសាមគ្គីគ្នាឡើងវិញដើម្បីអភិវឌ្ឍនៅក្នុងភូមិឃុំរបស់ខ្លួនការគ្រប់គ្រងដីកម្មសិទ្ធិ អញ្ចឹងគឺជាប្រវត្តិដែលរស់នៅកាន់កាប់ក្បាលដីជាក់ស្ដែងអញ្ចឹងទៅសូមឲ្យជាប្រវត្តិបន្តកាន់កាប់នៅលើក្បាលដីជាក់ស្ដែងពួកគាត់ទៅអញ្ចឹងទៅរដ្ឋមិនអាចយកសัตว์ថោកជាងជាប្រវត្តិខ្លួនទេក៏វិញដូចធ្លីធ្នាក់តធ្នាក់ជាតិដាក់ខេត្តនឹងចុះខាងវិជាទេសចុះរៀបចំឆ្នាំ2016នេះអាជ្ញាធរ ហើយជាវត្តថាគុំក៏គាត់បានសម្រុបសម្រួលគ្នាហើយនឹងក្រុមហ៊ុនក៏លែងមានបញ្ហាដែរស្ថានភាពដោយសារតែអាជ្ញាធរបានចូលរួមហៅមកតាំងពីសហការជាមួយក្រុមហ៊ុនចរចាដើម្បីរកដំណោះស្រាយផ្សេងៗការអភិវឌ្ឍនៅថ្ងៃទី2ខែវិច្ឆិកាថ្មីៗនេះចាយើងខ្ញុំសូមសំណូមពរថាស្នើអង្គការ ក្រៅរដ្ឋាភិបាលក៏ដោយសូមអង្គការដៃគូជួយយោងយើងខ្ញុំជនជាតិនេះឲ្យផុតពីអ្នករំលោភទឹកដីព្រៃឈើរបស់យើងខ្ញុំនេះឲ្យសម្គាល់នៅជនតាសញ្ញាណរបស់ខ្លួនឲ្យសម្គាល់ទឹកដីព្រៃឈើរបស់ខ្លួនត្រឹមណាត្រឹមណាសូមឲ្យអង្គការសម្រោះសម្រួលអ្នកជនល្មើសហើយនិងអ្នកជនមិនល្មើសចាតំណោះស្រាយតាមផ្លូវច្បាប់ថ្នាក់ជាតិចូលរួមហើយនឹងគណៈឃុំគណៈស្រុកគណៈខេត្ត លោកលេងអូនហើយមានម៉ៅហើយមានតាចែមជាហើយមុលចង់ឲ្យប្រជុំនឹងដើម្បីនឹងពិភាក្សាគ្នាចង់ឲ្យអ្នកដែលពាក់ព័ន្ធនឹងចូលរួមទាំងអស់ហើយមានឈ្មោះដែលបានរំលោភទឹកដីព្រៃឈើយើងខ្ញុំសូមពរទៅរាជរដ្ឋាភិបាលនិងអង្គការគ្រប់ក្រសួងហើយសូមឲ្យជួយ ដោះស្រាយរឿងទឹកដីព្រៃឈើយើងខ្ញុំជនជាតិដើមភាគតិចសំណូមពរដល់ខាងក្រសួងអភិវឌ្ឍន៍ជនបទក្រសួងដែនដីហើយនិងក្រសួងភូមិហត្តីឲ្យលោកជួយដល់ជនជាតិរបស់ខ្ញុំផងជួយដោះស្រាយចុះបញ្ជីព្រៃឈើជនជាតិដើមភាគតិចជាសំណូមពរ
ហើយអាជ្ញាធរក៏ដូចជាអង្គការក្រៅរដ្ឋាភិបាលជួយជំរុញឲ្យបញ្ហាដីធ្លីនៅក្នុងពីអំពៅក៏ដូចជាតំបន់កូដដៅទី1ជាភូមិបាត់ស្គាល់ទី1ក៏ដូចជាបញ្ហាផ្សេងៗដោះស្រាយដើម្បីចុះវោហ្វែងនៅក្នុងពីអំពៅក៏ដូចជាមានបោបីឲ្យចេញបានកម្មសិទ្ធិជូនជីវរដ្ឋដើម្បីចោលវិវាទដីធ្លីចំពោះឃុំខ្ញុំក៏សំណូមពរដល់អង្គការក្រៅរដ្ឋាភិបាលអាជ្ញាធរដូចជាឯកឧត្តមឯកទី ក្នុងបោអីចុះនឹងជួយមើលកូនចៅទៅតាមតំបន់ដែលតំបន់ដាច់ស្រយាលហើយនឹងក៏ជាក៏ខ្វះខាតក៏ក្នុងបោទៅដល់រដ្ឋាភិបាលដូចជាខាងឃុំស្រុកខេត្តខ្សូមបឋមមេប្រៃស្រយោដីហើយនឹងជាពិសេសសម្ដេចនាយករដ្ឋមន្ត្រីនឹងប្រជាកម្ពុជានឹងជួយដោះស្រាយនឹងបញ្ហាទំនាស់ដីធ្លីជូនជាប្រវត្តិពួកខ្ញុំនៅចំណុចទៀងធូបផងហើយនឹងសូមឲ្យចុះមានការវោហ្វែងហើយនឹងមានការចេញខ្លងដៃបាទជូនដល់ជាប្រវត្តិពួកខ្ញុំផងជាពិស
8 ក្រុម ចំនួន ប្រជាពលរដ្ឋ ឆ្នាំ 2014 301 គ្រួសារ ឥឡូវ ដល់ ពេល មកដល់ បច្ចុប្បន្ន នេះ បូក សរុប ទាំងអស់ 8 ក្រុម ស្មើ នឹង 1268 គ្រួសារ នៅ លើ ផ្ទៃ ដី ដែល ក្រុមហ៊ុន គាត់ កាយ ប្រវត្តិ 750 ហិកតា ចំ សរុប ទាំង ក្រៅ ទាំង ក្នុង ទាំងអស់ 4275 ហិកតា ខ្ញុំ ក៏ សូម អរគុណ ដល់ អង្គការ មជ្ឈមណ្ឌល អប់រំ ច្បាប់ អង្គការ សិទ្ធិ មនុស្ស ឬ ក្ដោ អាត់ហប CTN BCV បាទ ខ្ញុំ ក៏ សូម អរគុណ ដល់ ជ្រើស ជ្រើស បំផុត ដែល យក ចិត្ត ទុក ដាក់ ចំពោះ ប្រជា ពលរដ្ឋ ខ្ញុំ ក៏ សូម អរគុណ ដល់ សម្ដេច នាយក រដ្ឋ មន្ត្រី ដែល កាត់ ដី ជូន ប្រជា ពលរដ្ឋ ពួក ខ្ញុំ ជំរុញ ទ្រាំ ឈោក ហើយ នឹង អរគុណ ដល់ ខាង ស្រុក ឃុំ ខេត្ត ហើយ នឹង មេ ប្រៃ ក្រសួង បរិស្ថាន ទាំង អស់ បាទ